សូមជម្រាបសួរនិងសួស្តីអ្នកទាំងអស់គ្នា Welcome to Dada Channel ទីងចា៎អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានចម្អិនឆាគ្រឿងក្នុងមាន់ស្នាដៃនឹងខ្ញុំផ្ទាល់ចា៎ខាងនេះវិញគឺសម្លម្ជូរមកខាងទៀតគឺជ្រក់ត្រសក់ផងដែរឥឡូវនេះចាប់ផ្ដើមញ៉ាំទាំងអស់គ្នាអញ្ចឹងខ្ញុំត្រូវញ៉ាំអាហារទាំងអស់នឹងជាមួយនឹងបាយនេះបាយញ៉ាំហើយណាញ៉ាំឆាគ្រឿងក្នុងមាន់វ៉ាវស្ងាញ់និយាយរួមឲ្យខ្ញុំធ្វើម្ហូបឆ្ងាញ់ហ្មងម្ហូបមិនដសារខ្លួនឯងលោមកគ្រូសិននិយាយថាឆ្ងាញ់មែន
នេះត្រីត្រីកែជួយសក់យ៉ាងស្រួយខ្ញោកមានជាតិមែនតើអ្នកនរគ្នាអូយអ
សម្លមកគ្រូសិននេះថាឆ្ងាញ់មែននេះត្រីត្រីកែជួយសក់យ៉ាងស្រួយស្ញោមានជាតិមែនតើអ្នកនរគ្នាអូយអ
លើកទាំងចានហត់តែហ្មងអរគុណដល់អ្នកទាំងអស់គ្នាចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតសូមជម្រាបលាបាយបាយ